ជំនួយវៀតណាមទិញត្រីពីក្រុមអ្នកនេសាទដែលប្រាថឧបករណ៍ឆក់ត្រចៀកនៅខេត្តកំពង់ឆ្នាំងត្រូវបានសមត្ថកិច្ចចាប់ពីក្នុងបញ្ជូនទៅកាន់តុលាការបងប្អូនជាទីគ្រប់រាប់អានក្រោយពេលដែលរដ្ឋាភិបាលស្រែកយើងមើលថាបច្ចុប្បន្នមានប្រសិទ្ធភាពមែនប៉ុន្តែបើសិនជារដ្ឋាភិបាលលោកមិនស្រែកទេប្រហែលជាប្រសិទ្ធភាពទាំងនេះមិនទាន់កើតមាននៅឡើយទេពាក់ព័ន្ធជាមួយនឹងពេលថ្មីៗនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជា តើតាហាវពាក់ព័ន្ធជាមួយនឹងចវៃខេតនឹងក៏ដូចជាមន្ត្រីពាក់ព័ន្ធដែលមានប្រសារឿងរាវករណីឆក់ត្រីកាកັບប្រិយឈើដែលចាប់បានតែតូចតូចនឹងករណីកានិសាតចាប់បានតែម៉ងមួយដៃពីរដៃមួយបិចពីរបិចប៉ុន្តែការឆក់ជាក់ស្ដែងការប្រព្រឹត្តបត់ល្មើសជាក់ស្ដែងដែលរាប់មិនអស់បែរជាសមត្ថកិច្ចរកមិនឃើញ ឥឡូវនេះរកឃើញហើយក្រ ாய் ពេលដែលត្រូវប្រនុងរបស់រដ្ឋអភិបាលជំនួយជនជាតិវៀតណាមដែលទីញត្រីពីក្រមអ្នកនេសាទដែលប្រើប្រាស់ឧបករណ៍ឆក់ត្រចៀកនៅខេត្តកំពង់ឆ្នាំងត្រូវបានកម្លាំងសមត្ថកិច្ចចាប់វិខណបញ្ជូនទៅកាន់តុលាការនឹងដកហូតឧបករណ៍នេសាទល្មើសច្បាប់ជាច្រើនប្រភេទប្រតិបត្តិការនេះធ្វើឡើងដោយអនុវត្តតាមប័ណ្ណបញ្ជារបស់លោកអភិបាលខេត្ត នឹងជាប្រធានគណៈបញ្ជាឯកភាពខេត្តកំពង់ឆ្នាំងដែលមានរយៈពេល3ថ្ងៃនៅក្នុងនោះគឺកំឡុងចម្រោះរួមមានទាំង ಮಂತ್ರಿ នគរបាល ಮಂತ್ರಿ អពលឋានអាញាធននិង ಮಂತ್ರಿ ខេត្តរដ្ឋបាលជលផលចូលបង្ក្រាបបទល្មើសនេសាទត្រង់ទ្រីធំនៅក្នុងស្រុកចំនួន4នៅខេត្តកំពង់ឆ្នាំងដែលស្ថិតនៅជាប់បឹងទន្លេសាបដែលមានស្រុកកំពង់ត្រឡាចស្រុកជលសាស្រុកកំពង់ ឡាញនឹងស្រុកបរិបោក្រុមចម្រោះខាងលើនឹងបានដកហូតនៅឧបករណ៍នេសាទល្មើសច្បាប់ជាច្រើនមានទាំងសัตว์សាច់អួនកលាញឹកនិងចាប់របពាន់ត្រីនិងរបពាន់ម៉ែតក៏ដូចជាឧបករណ៍នេសាទល្មើសច្បាប់ផ្សេងផ្សេងទៀតជាច្រើនលោកតាត់សីហៈនាយកផ្នែករដ្ឋបាលជលផលខេត្តកំពង់ឆ្នាំង លោកបានប្រាប់នាយសាព័ត៌មាន First New ឲ្យដឹងនៅរសៀលថ្ងៃទី26ខែមីនាឆ្នាំ2022នេះថាជនជាតិវៀតណាមម្នាក់ដែលជាឈ្មោះធីងត្រីមកពីការនេសាទខុសច្បាប់ឆក់ប្រជិយាគឺត្រូវបានឃាត់ខ្លួនតាមបទបញ្ជាពីលោកប្រធានអាជ្ញាអមសាឡាដំបងខេត្តនឹងជនសង្ស័យខាងលើនេះកំពុងឡំចម្រោះបានឃាត់ខ្លួននៅចំណុចកោះមណូ នឹងឃុំឆ្នុកត្រូស្រុកបរិបោដោយដកហូតពួកថតតាំងត្រីឆ្លាំងចំនួន30គីឡូក្រាមនឹងទ្រងដាក់ត្រីចំនួន1នឹងកន្ត្រងដូសត្រីចំនួន1នឹងជូនសង្ស័យទៅមន្ត្រីជំនាញជលផលក៏សាងសំណុំរឿងបញ្ជូនទៅកាន់តឡាការអនុវត្តតាមនីតិវិធីនៃច្បាប់ដោយចំណរព័រមីននេះមានប៉ុណ្ណឹង តាមបីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like